ដើម្បីជាប្រយោជន៍ឲ្យចិត្តនឹងព្រមបានសុខចិត្តប៉ុណ្ណាហើយមានកម្លាំងចិត្តនឹងឯងប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដល់បងប្អូនកូនចៅដល់អ្នកដទៃច្រើនទៀតដោយសារយើងបាននឹកដល់ប្រគុណរបស់ព្រះអង្គព្រះសម្មាសម្ពុទ្ធនឹករលឹកដល់ប្រគុណរបស់ព្រះរិយសាវកពុទ្ធដែលប្រព្រឹត្តទៅដើម្បីជាប្រយោជន៍សេចក្តីសុខដូចជាដើមឈើដែលទ្រាំកម្ដៅថ្ងៃទ្រាំខ្យល់អីសពគ្រប់ហើយបានជាមលុបបានជាទីជ្រោឲ្យដល់សពសត្វទាំងអស់នឹងគឺទឹកបតីនៃព្រះសម្មាសម្ពុទ្ធនៃបខៃណាស្របយើងនឹករលឹកចឹងទៅយើងប្រឹងប្រែងដែរប្រឹងប្រែងធ្វើអីឲ្យបានជាប្រយោជន៍សុខដល់អ្នកដទៃទៅយើងក៏បានការសប្បាយចិត្តជាសេចក្តីសុខតាមផ្លូវចិត្តរបស់យើងដែរអាចធ្វើអីបានធ្វើនឹងទៅនឹងឯងអាចធ្វើអីបានធ្វើនឹងទៅគ្រាន់តែរំលឹកចឹងព្រោះយើងវាមិនងាយបាត់ហ្នឹងវាសំខាន់ណាស់ហើយក្នុងជីវិតនឹងអត់អីទេមិនបានអីទៅមានព្រោះដើមទុនរបស់យើងដែលបានមកពីបុណ្យនេះអាចអភិវឌ្ឍផ្លូវចិត្តបានចម្រើនគុណធម៌បានឡាយឬក៏ទឹកអូទឹកស្ទឹងអីទន្លេអីហ្នឹងគឺស្អាតក៏ដោយមិនស្អាតក៏ដោយជាធម្មតាទឹកហ្នឹងមិនបានមកស្រឡាញ់ស្អប់អីជាមួយនឹងរបស់ស្អាតមិនស្អាតហ្នឹងទេនឹងពធัวសំដែងណាចឹងបណ្ណាពុទ្ធិកាឬក៏ព្រះសិរីបុត្រអីហ្នឹងសំដែងទូមានព្រះរាហុលជាដើមហ្នឹងឲ្យអប់រំចិត្តនឹងឯងឲ្យដូចជាផែនដីឲ្យដូចជាទឹកជាដើមហ្នឹងភ្លើងខ្យល់អីទៅទាំងអស់ហ្នឹងនឹងឯងប្រៀបធៀបត្រង់ដែលថាមិនញាប់ញ័រទេគេលាងរបស់មិនស្អាតអីយ៉ាងម៉េចជាធម្មតាទឹកគេប្រើប្រាស់អញ្ចឹងនឹងឯងយ៉ាងណាមិញគឺយើងត្រូវកំណត់ដឹងថាវិញ្ញាណរបស់យើងតាមទ្វារទាំង6នេះរៀងព្រះអង្គរៀងខ្លួននេះគឺរមែងទទួលអារម្មណ៍ហើយកាលណាបើអប់រំថាធម្មជាតិធម្មតានៃវិញ្ញាណវាតែងដឹងអារម្មណ៍ដកសកាយៈទិដ្ឋិចេញបានមិនប្រកាន់ថាយើងដូច្នេះវាការកើតឡើងនៃវិញ្ញាណអាស្រ័យអារម្មណ៍មនៈបច្ច័យអាស្រ័យអារម្មណ៍នឹងឯងជាបច្ច័យជាដើមក្នុងទៅវាអត់ចាំបាច់ដោះស្រាយសេចក្តីទុក្ខនឹងដោយតណ្ហាទេគ្រាន់តែកំណត់ដឹងតែប៉ុណ្្នឹងទេអត់ត្រូវការទាមទារឲ្យទុក្ខនឹងទៅជាសុខទេព្រោះបរមសុខដោយឡែក